ក្នុងសាពិសេសជាង40នាទីជូនជំនួមជាតិនៅថ្ងៃទី27ខែឧសភាឆ្នាំ2022សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសរាជានិយមកម្ពុជាបានចេញបទបាជាថ្មីអំពីបញ្ហាបឹងទន្លេសាបសម្ដៅការពៀផលប្រយោជន៍រួមរបស់ប្រទេសជាតិផងនិងផលប្រយោជន៍នៃជាតិរបស់ប្រជាជនផងដែលបញ្ហានេះតម្រូវឲ្យមានន ica ថ្លឹងថ្លែងមកចត់ សម្ដេចនាយោរដ្ឋមន្ត្រីថ្លែងបញ្ជាទៅកាន់មន្ត្រីក្រមអវ៉ាតឲ្យសម្រួលតំបន់ជុំវិញបឹងទលេសាបឡើងវិញសម្ដេចកំណត់សាជាថ្មីតំបន់ណាត្រូវបន្តការពារគឺការពារការទន្ទ្រានកាន់កាប់តំបន់ហាមខ្វាត់ប្រៃលិចទឹកដោយខុសច្បាប់ឲ្យតំបន់ណាខ្លះត្រូវផ្ដាល់ភៀសស្របច្បាប់ឲ្យប្រជាពលរដ្ឋបានអាស្រ័យផលបូករួមទាំងការទទួលបាននូវកម្មសិទ្ធិរុណនៅទីនោះជាអចិន្ត្រៃយ៍សម្ដេចនាយោរដ្ឋមន្ត្រីគូបញ្ជាក់ថា សម្រាប់តំបន់2ឬតំបន់3ដែលមានភូមិមកករបស់ប្រជាពលរដ្ឋធ្លាប់រស់នៅជាយូរយារមកហើយត្រូវឆ្លើយចេញពីតំបន់2ឬតំបន់3ដោយផ្ដោតនៅលក្ខធៀបឲ្យពលរដ្ឋរស់នៅទីនោះមានសិទ្ធអាស្រ័យផលឬមានកម្មសិទ្ធិជាអចិន្ត្រៃយ៍ផ្អែកទៅតាមស្ថានភាពជាក់ស្ដែង អញ្ញាធោពាក់ព័ន្ធត្រូវស្រមូលតំបន់ឡើងវិញនៅក្នុងករណីពលរដ្ឋធ្លាប់តាំងទីលំនៅបង្កបង្ការផលយុមុខហើយនៅក្នុងតំបន់3ត្រូវរំកិលបង្គោលនៅចំណុចនោះស្រមូលមុខជាតំបន់2ដើម្បីផ្ដល់នូវលទ្ធភាពឲ្យប្រជាពលរដ្ឋបង្កបង្ការផលតទៅទៀតចំពោះតំបន់2ដែលមានប្រជាពលរដ្ឋអាស្រ័យផលជាយុមុខហើយក៏ត្រូវប្ដូរឲ្យទៅជាតំបន់1ហើយប្រកុលនឹងការមិនសិទ្ធិស្របច្បាប់ជូនដល់ប្រជាពលរដ្ឋ សម្ដេចនាយករដ្ឋមន្ត្រីសង្កត់ធ្ងន់ថាប្រជាពលរដ្ឋធ្លាប់រស់នៅជាមួយយូរមកហើយសម្ដៅទៅដល់អ្នកដែលធ្លាប់រស់នៅលើពី5ឆ្នាំមុននេះសម្រាប់អ្នកដែលទៅតើបតកាន់កាប់រយៈពេល4ឆ្នាំឬឆ្នាំចុងក្រោយនេះទេអញ្ញាធិបតេយ្យត្រូវដកហូតដីនោះទាំងអស់សម្ដេចនាយករដ្ឋមន្ត្រីហាមប្រជាពលរដ្ឋដែលបានទទួលសិទ្ធិអាស្រ័យផលបន្តនិងប្រជាពលរដ្ឋអាស្រ័យផលជាយូរមកហើយនៅក្នុងតំបន់2ដែលនៅត្រូវប្រែខ្លាយទៅជាតំបន់1ហើយទទួលបាននូវសិទ្ធិស្របច្បាប់កັບព្រៃលិចទឹកបន្តទៀត